ទូរទស្សន៍ឯកជនជាទីគោរពគណៈកម្មការទី 6 ប្រសិទ្ធភាពចុះឆ្វេងយល់អំពីវិធានការទាំងឡាយនៃការអនុវត្តច្បាប់និងការដោះស្រាយវិវាទក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធតុលាការនៅខេត្តព្រះសីហនុ ក្នុងកំឡុងពេលនៃចន្លោះសម័យប្រជុំប្រសិទ្ធភាពគណៈកម្មការនីតិកម្មនិងយុតិធននៃប្រសិទ្ធភាពគណៈកម្មការទី 6ដឹកនាំដោយអាដាមអុកប៊ុនឈឿនប្រធានគណៈកម្មការបានអញ្ជើញចូលប្រជុំពិភាក្សាជាមួយនឹងអាជ្ញាធរខេត្តព្រះសីហនុដឹកនាំដោយអាដាមគូចម្រើនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុដើម្បីឆ្វេងយល់អំពីវិធានទាំងឡាយនៃការអនុវត្តច្បាប់និងការដោះស្រាយវិវាទក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធតុលាការនៅសាលាខេត្តព្រះសីហន
ការដោះស្រាយវិវាទរបស់ក្រមប្រឹក្សាខេត្តការដោះស្រាយទំនាស់របស់ការិយាល័យប្រជាពលរដ្ឋខេត្តការដោះស្រាយទំនាស់ដីធ្លីរបស់គណៈកម្មការសុរិយោដីខេត្តការផ្សព្វផ្សាយច្បាប់និងការអនុវត្តក្រមប្រមទ័នក្រមនីតិវិធីប្រមទ័នរបស់នគរបាល កងរាជវរហាត់មន្ត្រីរាជការនិងភ្នាក់ងារសាធារណៈដទៃទៀតដែលច្បាប់ដោយឡែកប្រគល់អំណាចឲ្យធ្វើការពិនិត្យបទល្មើសទាក់ទងនឹងវិស័យជំនាញរបស់ខ្លួននិងសំណុំពរអំពីច្បាប់និងលិខិតបរិស្ថានគតិយុនីនីនៅខេត្តព្រះសីហនុ នៅក្នុងឱកាសនោះអាដាមគូចម្រើនបានជម្រាបជូនគណៈកម្មការទី6ប្រសិទ្ធភាពដល់សង្ខេបអំពីសមិទ្ធផលសំខាន់ៗដែលរដ្ឋបាលខេត្តសម្រេចបានក្នុងរយៈពេលកន្លងមកនិងផែនការទិសដៅអនុវត្តការងារបន្តព្រមទាំងការងារស្រួលនិងការលំបាករបស់មន្ត្រីជំនាញនានាជុំវិញខេត្តព្រះសីហនុ ទន្ទឹមនឹងនោះអញ្ញាធិការនិងភិក្ខុពពាន់ក៏បានរៀបការលំអិតអំពីលទ្ធផលនិងសមិទ្ធផលពពាន់លើវិស័យមួយចំនួនពពាន់និងវិស័យជាសមត្ថកិច្ចរបស់គណៈកម្មការទី6ប្រសិទ្ធភាពពិសេសលើការងារនីតិកម្មនិងយុតិធធម៌ជូនគណៈកម្មការទី6ប្រសិទ្ធភាពបានជ្រាបជាមួយគ្នានេះដើម្បីមានមូលដ្ឋានក្នុងការចូលរួមចំណែកជំរុញឲ្យមានការដោះស្រាយបានទាន់ពេលវេលាហើយគ្រប់អ្នកពាក់ព័ន្ធទាំងអស់ ក៏បានលើកឡើងនៅបញ្ហាប្រឈមនិងសំណុំពរដាក់ជូនគណៈកម្មការទី6ប្រសិទ្ធភាពដើម្បីធ្វើការពិនិត្យនិងពំនាំសំណុំពរទាំងអស់នេះជូនក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីរៀបរកដំណោះស្រាយផងដែរបន្ទាប់ពីបានស្ដាប់នៅសេចក្តីរាយការណ៍របស់អាដាមអភិបាលខេត្តនិងភិក្ខុពពាន់រួចមកអាដាមអុកប៊ុនឈឿនប្រធានគណៈកម្មការទី6ប្រសិទ្ធភាពបានកោតសរសើរនឹងវាតម្លៃខ្ពស់ចំពោះអាជ្ញាធរខេត្ត និងភិក្ខុពពាន់ដែលបានខិតខំប្រឹងប្រែងបំពេញការងារក្នុងដំណើរការផ្ដល់សេវាផ្នែកច្បាប់និងប្រព័ន្ធយុតិធធម៌ឲ្យកាន់តែល្អប្រសើរអាដាមប្រធានគណៈកម្មការមានប្រសាសន៍បន្តថាអញ្ញាធិការខេត្តនិងភិក្ខុពពាន់ត្រូវដោះស្រាយទំនាស់ដោយផ្អែកលើគោលការណ៍មួយចំនួនដូចជាមួយសម្រុះសម្រួលរាល់វិវាទរដ្ឋប្បវេណីតាមគោលការណ៍ស្ម័គ្រចិត្តរបស់គូភាគី២សម្រុះសម្រួលបទលិខិត តាមគោលការណ៍ស្ម័គ្រចិត្តរបស់គូភាគី៣ជួយដល់ក្រមប្រឹក្សាឃុំសង្កាត់ក្នុងការផ្សព្វផ្សាយច្បាប់៣ជួយដល់ក្រមប្រឹក្សាឃុំសង្កាត់ក្នុងការផ្សព្វផ្សាយច្បាប់ដល់ប្រជាពលរដ្ឋ៤ជួយដល់ក្រមប្រឹក្សាឃុំក្នុងការពង្រឹងសមត្ថភាពក្នុងការដោះស្រាយទំនាស់នៅថ្នាក់ភូមិនិង៥ជួយដល់ក្រមប្រឹក្សាឃុំក្នុងការរៀបចំនិងបង្កើតក្រមដោះស្រាយទំនាស់នៅភូមិ អាដាមអុកប៊ុនឈឿនបានមានប្រសាសន៍បន្តទៀតថាការខិតខំប្រឹងប្រែងរបស់គណៈកម្មការនីតិកម្មនិងយុតិធធម៌ផ្សារភ្ជាប់ជាមួយនឹងអាជ្ញាធរនៅថ្នាក់ក្រោមជាតិនាំឲ្យគណៈកម្មការកាន់តែក្តាប់បានដោយផ្ទាល់នៅបញ្ហាប្រឈមពិតប្រាកដទាំងឡាយដែលបានកើតឡើងដើម្បីពិចារណារកគន្លឹះចូលរួមចំណែកផ្ដល់នៅអនុសាសន៍និងបណ្ដាវិធានការទាំងឡាយជូនដល់មូលដ្ឋានសម្រាប់ដោះស្រាយបញ្ហាប្រឈមទាំងនោះឲ្យទទួលបានលទ្ធផលកាន
ៅមានប្រសិទ្ធភាពប្រជាពលរដ្ឋមានភាពកក់ក្ដៅនិងជំនឿទុកចិត្តលើប្រព័ន្ធច្បាប់និងតុលាការទស្សនិកជនជាទីគោរពព័ត៌មានជាបន្តនេះនិយាយពីពិធីចុះហត្ថលេខាលើគម្រោងសិក្សាសមិទ្ធលទ្ធភាពស្ដីពីការគៀងគរមូលនិធិក្នុងស្រុកសម្រាប់វិនិយោគលើហេដ្ឋារចនាសម្ព័ន្ធតាមរយៈទីផ្សារមូលបត្រ
ដោយទទួលបានការអនុញ្ញាតដោះខ្ពង់ខ្ពស់ពីអាដាមអគ្គបណ្ឌិតសភីចាអូនពំនីរដ្ឋឧបនាយករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានគណៈកម្មការមូលបត្រកម្ពុជាកមកកបានចុះទៅលិខិតលើគម្រោងជំនួយបច្ចេកទេសគម្រោងសិក្សា សមិទ្ធលទ្ធភាពស្ដីពីការគៀកគោមូលនិធិក្នុងស្រុកសម្រាប់វិនិយោគលើហេដ្ឋារចនាសម្ព័ន្ធតាមរយៈទីផ្សារមូលបត្រជាមួយអង្គការស្រីអាយនៅទីស្ដីការគណៈកម្មការមូលបត្រកម្ពុជាក្រោមអធិបតីភាពរបស់អាដាមស៊ូសុជីតអគ្គនាយកនៃគណៈកម្មការមូលបត្រកម្ពុជាអាដាមផាប្លូកាងឯកអគ្គរដ្ឋទូតអូស្ត្រាលីនិងថ្នាក់ដឹកនាំអង្គការស្រីអាយ កម្មវិធីចរទលេខានេះត្រូវបានរៀបចំឡើងក្នុងគោលបំណងបង្កើតឲ្យមានយន្តការកិច្ចសហប្រតិបត្តិការច្បាស់លាស់រវាងអង្គការស្រីអាយនិងគណៈកម្មការមូលបត្រកម្ពុជាលើការផ្តល់យោបល់លើផ្នែកគុណយោបាយបទបញ្ញត្តិនិងវិធានការផ្សេងៗដែលមានលក្ខណៈចាំបាច់ក្នុងការពិវត្តទីផ្សារមូលបត្របំណុលក៏ដូចជាផ្តល់ការប្រឹក្សាក្នុងទម្រង់កិច្ចពិគ្រោះយោបល់ទីផ្សារនិងធ្វើការផ្សព្វផ្សាយដើម្បីទទួលបាននូវធាតុចូលគ្រប់ជ្រុងជ្រោយនិងប្រកបដោយផ
សម្រាប់ការវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជាកម្មវិធីខាងលើនេះមានសមាជិកចូលរួមពីថ្នាក់ដឹកនាំនិងតំណាងជាន់ខ្ពស់មកពីគណៈកម្មការមូលបត្រកម្ពុជាក្រសួងការបរទេសនិងពាណិជ្ជកម្មរបស់អូស្ត្រាលីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុធនាគារជាតិនៃកម្ពុជាក្រុមហ៊ុនផ្សារមូលបត្រកម្ពុជានិងក្រុមហ៊ុនប្រកបអាជីវកម្មក្នុងវិស័យមូលបត្រតំណាងនាយឧត្តមសេនីយ៍ហ៊ីប៊ុនហៀងដង្ហែអង្គធនទានវេប្រគិនព្រះសង្ឃវត្តសាឡានដែតស្រុកស្អាងខេត្តកណ្ដាលអាយដាមនៅប្រទេសឌីម៉ូបានថ្លែងថាប្រទេសកម្ពុជាទទួលបានសុខសន្តិភាពពេញលេញក្នុងរយៈកាលជាង20ឆ្នាំមកទល់សប្ដាហ៍នេះគឺជារយៈកាលនៃសុខសន្តិភាពដ៏យូរនិងពុំធ្លាប់កើតមានឡើងក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាអាយដាមនៅប្រទេសឌីម៉ូតំណាងអាយដាមកតេបដិតហ៊ីងបនហៀងនាយករងខុទ្ទកាល័យសម្ដេចតេជោហ៊ុនសែនបានថ្លែងក្នុងឱកាសបង្ហាញអង្គធនទានវេប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់កាលត្រៃមាសក្នុងពុទ្ធសីមាវត្តសាលាអណ្ដែតនិងជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋនិងពុទ្ធបរិស័ទឃុំក្រាំងយៅស្រុកស្អាងខេត្តកណ្ដាលនាព្រឹកថ្ងៃទី7ខែតុលាឆ្នាំ2020នេះតាមរបាយការណ៍របស់លោកអភិបាលស្រុកស្អាងបានដឹងថាស្ថានភាពសន្តិសុខសង្គមនិងជីវភាពរបស់ប្រជាពលរដ្ឋស្រុកស្អាងខេត្តកណ្ដាលនាពេលបច្ចុប្បន្នមានលក្ខណៈល្អប្រសើរក្នុងនោះវិស័យព្រះពុទ្ធសាសនាមាន36វត្តវត្តធម្មយុត្តមាន2វត្តមានការវិវត្តរីកចម្រើនគួរឲ្យកត់សម្គាល់ដូចជាព្រះវិហារសាលាធម្មសភាកត់សាលាពុទ្ធិកសិក្សាសាលាឆាន់ស្រះទឹកខ្លងទ្វារនិងរបងគ្រប់ទីអារាមវត្តត្រូវបានកសាងនិងជួសជុលកែលម្អជាបន្តបន្ទាប់ទាំងនេះដោយទឹកចិត្តសទ្ធាជ្រះថ្លាពីថ្នាក់ដឹកនាំរាជរដ្ឋាភិបាលប្រជាពលរដ្ឋនិងសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសអាដាមនៅប្រទេសនីម៉ូបានថ្លែងថាសន្តិភាពដែលទទួលបានមកដល់ការលម្អនិងមានការលះបង់ខ្ពស់ពីសំណាក់ស្ថាបនិកគ្រប់រូបនៃនយោបាយឆ្នះឆ្នះហើយបាននាំមកនូវការអភិវឌ្ឍលើគ្រប់វិស័យជូនប្រជាជនទូទាំងប្រទេសនិងបានបង្កលក្ខណៈឲ្យប្រជាគ្រប់រូបមានសិទ្ធិសេរីភាពក្នុងការប្រកបរបរចិញ្ចឹមជីវភាពដោយភាពសុខសាន្តរស់នៅប្រកបដោយភាពថ្លៃថ្នូរមានឱកាសប្រារព្ធធ្វើបុណ្យទាននិងគោរពប្រតិបត្តិសាសនានានាតាមជំនឿការដង្ហែអង្គធនទានមកវេប្រគេនព្រះសង្ឃវត្តសាឡាអណ្ដែតនារយៈពេលនេះគឺដោយសារសុខសន្តិភាពដែលផ្ដាំឡើងដោយអាដាមកតេបណ្ឌិតហ៊ីងបនហៀងនិងលោកចំទាវដើម្បីចូលរួមចំណែកជួយត្រួតត្រងដល់វិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋអាដាមបានអភិវនីដល់អាញាធរក្រុមដាប់ធ្នាក់និងប្រជាពលរដ្ឋសូមចូលរួមថែរក្សាសន្តិភាពទាំងអស់គ្នានិងដឹងគុណសន្តិភាពពីព្រោះសន្តិភាពមានតម្លៃមិនអាចកាត់ថ្លៃបានសម្រាប់មនុស្សជាតិលើពិភពលោកនឹងការពារសុខុមាលភាពជាឲ្យបានពីជំងឺ COVID-19 ក្នុងឱកាសនោះអាដាមនៅប្រទេសនីមុននៅលោកជំទាវបានវេប្រគេនបច្ច័យសង្កត់ត្រៃសម្រាប់កសាងសមិទ្ធផលនានានៅក្នុងវត្តសាលាអណ្ដែតសរុបចំនួន85,500,000 រៀលនិង$500ក្នុងនោះបច្ច័យរបស់អាដាមកតេបណ្ឌិតហ៊ីងបនហៀងនិងលោកជំទាវមានចំនួន50,000,000រៀល
ជាមួយគ្នានេះក៏បាននាំមកនៅអំណោយដល់ថ្លៃថ្លារបស់សម្តេចតេជោនិងសម្តេចកទេប្រធមបណ្ឌិតឧបត្ថម្ភជូនយាយជីតាជីលោកគ្រូអ្នកគ្រូសិស្សនុសិស្សគ្រូពេទ្យក្រុមយុវជនប្រជាពលរដ្ឋក្រុមប្រឹក្សាឃុំស្រុកគណៈកម្មការអាចារ្យវត្តនិងកងកម្លាំងមានសមត្ថកិច្ចមានក្រណាត់សក្រមានិងថវិកាមួយចំនួនទៀត ឧត្តមស្នងឯកគឹមរស្មីបញ្ជាក់ថាសមត្ថភាពកងទ័ពជាអាវុធដ៏មានប្រសិទ្ធភាពលើកិច្ចការពីមេតុភូមិឯកឧត្តមស្នងឯកគឹមរស្មីអគ្គលេខាធិការរងក្រសួងការពារជាទទួលបន្ទុកការងារមជ្ឈមណ្ឌលបណ្ដុះបណ្ដាលការងាររដ្ឋបាលនៃកងយុទ្ធពលខេមរៈភូមិន្ទបានបញ្ជាក់ថាមេដឹកនាំដែលយកចិត្តទុកដាក់លើការងារវឹកវើនគឺជាមេដឹកនាំដែលគិតគូរពីសមត្ថភាពកងទ័ពសមត្ថភាពកងទ័ពគឺជាអាវុធការពារជាតិដ៏មានប្រសិទ្ធភាព ការបញ្ជាក់បែបនេះរបស់ឧត្តមស្នងឯកគឹមរស្មីបានធ្វើឡើងក្នុងឱកាសដែលលោកបានជើងជាតំណាងនៃឧត្តមស្នងសំវណ្ធនអគ្គលេខាធិការនៃឧត្តមក្រុមប្រឹក្សាការពិជិតនិងជាអគ្គលេខាធិការក្រសួងការពិជិតក្នុងពិធីសំណេះសម្ណានិងផ្សព្វផ្សាយសកម្មភាពការថ្មីៗវគ្គបណ្ដុះបណ្ដាលការងាររដ្ឋបាលនិងឋានលេខាឆ្នាំ2020នៅព្រឹកថ្ងៃទី7ខែតុលាឆ្នាំ2020នេះ ឯដល់ម្ដងសេនាឯកគឹមរស្មីបានបញ្ជាក់យ៉ាងដូចនេះថាមេដឹកនាំដែលយកចិត្តទុកដាក់លើការងារវឹកវើនគឺជាមេដឹកនាំដែលគិតគូរពីសមត្ថភាពកងទ័ពសមត្ថភាពកងទ័ពគឺជាអាវុធការពារជាតិដ៏មានប្រសិទ្ធភាពនេះទាហានចង់ខ្ពស់ក្រសួងការពារជាតិរំនេះបានបន្តថានាពេលថ្មីៗនេះរដ្ឋាភិបាលកម្ពុជាបានដឹកនាំដោយសម្តេចនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានកំណត់ច្បាប់ថាក្នុងបណ្ដាឆ្នាំខាងមុខ ភាពតានតឹងការប្រឈមនិងការប្រកួតប្រជែងបច្ចុប្បន្ននិងបន្តវិវត្តក្នុងលក្ខណៈលំបាកស្មុគស្មាញពិបាកប៉ាន់ស្មានបានតាមទិសមិនប្រកាសប្រជាទាំងលើវិស័យនយោបាយសេដ្ឋកិច្ចយោធានិងសន្តិសុខភាពប្រឈមធំៗជាសកលដូចជាការប្រែប្រួលអាកាសធាតុភេរវកម្មបញ្ហាជនភៀសខ្លួនអុក្រិតកម្មតាមប្រព័ន្ធព័ត៌មានវិទ្យាអុក្រិតកម្មឆ្លងដែនជាពិសេសការចូលរួមប្រយុទ្ធប្រឆាំងជំងឺកូវីដ-19 ឯកឧត្តមរំសនឯកបានគូបញ្ជាក់ថាការបដិបត្តិវឹកវើនិងបំពន់នីតិហេតុយោធាចារសាស្ត្រាចារនិស្សិតសិក្ខាកាមនាពេលកន្លងមកនិងពេលនេះគឺជាដំណើរការចាំបាច់របស់កងយុទ្ធពលខេមរៈភូមិន្ទក្នុងការងារអភិវឌ្ឍធនធានមនុស្សប្រកបដោយគុណភាពសមត្ថភាពដើម្បីឆ្លើយតបទៅនឹងសក្តីត្រូវការការអភិវឌ្ឍនីតិហេតុបន្តវេនដែលជាគន្លឹះសម្រាប់ខឿនការពារជាតិការពារសន្តិភាពឯករាជ្យអធិបតេយ្យនិងបូរណភាពទឹកដី ការពារសន្តិសុខសម្រាប់ធ្នាប់សាធារណៈនិងសុខភាពសង្គមដើម្បីបង្កលក្ខណៈឲ្យប្រជាជនរស់នៅដោយសុខសាន្តនិងសុវត្ថិភាពទាំងក្នុងពេលចំពោះមុខនិងសម្រាប់អនាគតរយៈពេលយូរអង្វែងទន្ទឹមនឹងនេះដែរឯកឧត្តមក្រឹមស្មីបានបញ្ជាក់បន្ថែមថាឈលលើកលការកំពុងឆ្លងកាត់ដំណាក់កាលប្រែប្រួលដ៏ជ្រាលជ្រៅមិនប្រកបប្រជានិងស្មុគស្មាញនេះមជ្ឈមណ្ឌលបណ្ដុះបណ្ដាលការងាររដ្ឋបាលគឺជាស្ថាប័នមួយ មានទស្សនវិជ្ជាសំខាន់ក្នុងការបដិបត្តិធនធានមនុស្សក្នុងវិស័យការពិជិតនិងជាមជ្ឈមណ្ឌលតម្រង់ទិសទស្សនៈទាននយោបាយការពិជិតទាមទារយកចិត្តទុកដាក់សិក្សាស្រាវជ្រាវប្រម៉ាយប្រមូលព័ត៌មានតកតងទៅនឹងវិស័យការពិជិតយុទ្ធវិធីប្រតិបត្តិការយុទ្ធសាស្ត្រសម្រាប់បំពេញនិងបដិបត្តិនីតិហេតុនីតិរងសិក្ខាកម្មតាមសេចក្តីត្រូវការរបស់ក្រសួងការពិជិតអគ្គបញ្ជាការដ្ឋាននៃកងយុទ្ធពលខេមរៈភូមិន្ទ